chịu xâm lên xã cùng bố rây ông cờ. Dinis vượt chú xâm lên xã cùng bố rây ông cờ. ខ្មែរពិភពលោកតាំងនៅលើលេខ 3271 South Chicken Road, Crong Rowland, North Carolina, South America. ពិជសំឡេងសហគមន៍បរិយង្គជាសំឡេងប្រមូលផ្ដុំខ្មែរជុំវិញសកលលោក ដើម្បីថែរក្សាការពារវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីនិងអត្តសញ្ញាណជាតិខ្មែរឲ្យបានគង់វង្សតរៀងទៅកម្មវិធីផ្សាយរបស់សំឡេងវិទ្យុសហគមន៍បរិយង្គររួមមានព័ត៌មានជាតិបទវិចារណកថានិងនីតិផ្សេងៗដូចជាប្រវត្តិសាស្ត្រសង្គមវិទ្យាអប់រំសាសនាវប្បធម៌ នឹងនេតិវេទិកាសេរីលក្ខណឹងឡាក់បាទខ្ញុំប្រកាសរណាខ្ញុំបាទកេនសុកសូមក្រាបថ្វាយបង្គំព្រះធេរានុធិរៈជាទីសក្ការៈសូមជម្រាបសួរអស់លោកអ្នកជាអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍បរិយង្គរជាទីរាប់អាន ពោធិ៍ទាំងឡាយបួនប្រការគឺអាយុវណ្ណៈសុខៈពលៈសូមមានដល់ប្រដេចគុណគ្រប់ព្រះអង្គនិងលោកអ្នកនាងឲ្យបានសពកាលសពវេលាតរៀងទៅកំបីគ្លៀងគ្លាតឡាយបាទលំដាប់តទៅនេះខ្ញុំបាទសូមជូនកម្មវិធីផ្សាយសម្រាប់ថ្ងៃ8រោចខែបុស្សឆ្នាំវកអាទស័កពុទ្ធសករាជ2560 ត្រូវនៅថ្ងៃសុក្រទី20ខែមករាគ្រិស្តសករាជ2072បាទដោយថ្ងៃនេះជាថ្ងៃសិលខ្ញុំបាទសូមគោរពអញ្ជើញអស់លោកដែលជាពុទ្ធបរិស័ទមេត្តាចូលរួមនមស្ការប្រតិណត្រ័យនិងសមាទានសិលជាមួយនឹងខ្ញុំបាទដូចតទៅសូមអស់លោកអ្នកនាងស្ដាប់ព័ត៌មានជាតិនិងអន្តរជាតិដែលរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញ លោកស៊ីនស៊ីមសំអកុនប្រធានាធិបតីស៊ីនស៊ីមសំលោកសានស៊ីប្រកាសឈប់ចរចាជាមួយគណៈបកប្រជាជនកម្ពុជាក្រោយពីគណៈបកនេះម្ដងព្រមចរចាម្ដងអត់ចរចាលោកហ៊ុនសែនបានឆ្លើយតបទៅនឹងអង្គការ លោកអូបាម៉ាលើកឡើងទៅអ្នកជាប់ពន្ធនាគារ330នាក់មុនពេលចុះចេញពីដំណែងលោកសានស៊ីប្រកាសឈប់ចរចាជាមួយគណៈបកប្រជាជនកម្ពុជាក្រោយពីគណៈបកនេះម្ដងព្រមចរចាម្ដងអត់ចរចាប្រធានគណៈបកប្រឆាំងលោកសានស៊ីបានប្រកាសថាគណៈបកប្រឆាំងមិនចាំបាច់ត្រមធ្វើការចរចាជាមួយគណៈបកកម្មាណៃដោយសុពេលវេលានេះបញ្ហាអាចបរិសុទ្ធចិត្តតាមរយៈការបោះឆ្នោតនឹងបណ្ដាលប្រទេសខាងមុខនេះ ប្រធានគណៈបកប្រឆាំងលោកសានស៊ីបានប្រកាសប្រតិភូអាស៊ីសេរីកាលពីថ្ងៃទី3ខែគណៈបកប្រឆាំងតែងតែសង្ឃឹមលើការចរចាដើម្បីប្រើប្រាស់វប្បធម៌សន្តិភាពនិយាយគ្នាដោយភាពត្រឹមត្រូវនិងមិនប្រើប្រាស់វប្បធម៌អហិង្សាទេប៉ុន្តែប្រសិនបើគណៈបកប្រជាជនកម្ពុជាមិនព្រមចរចាហើយរៀបក្បាច់ក្បួនបំបែកគណៈបកប្រឆាំងគណៈបកប្រឆាំងក៏ឈប់ចរចាដែរ ប្រធានក្រុមដំណាងរៀបភាគច្រើនរដ្ឋសភាលោកសខេងកាលពីថ្ងៃទី15ខែមករាឆ្នាំ2017បានបញ្ជូនលិខិតមួយច្បាប់ទៅកាន់រដ្ឋសភាដើម្បីសូមពន្យារពេលនៃការចរចាគណៈភិបាលទាំងពីរព្រមចរចាគ្នានៅថ្ងៃទី23ខែមករាខាងមុខនេះប៉ុន្តែការឯកភាពនេះបានធ្វើឡើងត្រឹមតែមួយយប់ប៉ុណ្ណោះដោយខកតការឡៃលោកសខេងបានប្រកាសពន្យារពេល យ៉ាងណាក៏ដោយការសុំពន្យារពេលរវាងគណៈបកទាំងពីរពលគឺធ្វើឡើងដោយរបៀបតាន់ហន់ទាំងអស់អ្នកនាំពាក្យក្រសួងហត្ថលេខាលោកឃឿនសុភ័ក្រនិងជាប្រធានខតការឡៃរបស់លោកសុខេងបានថ្លែងថា
ការបញ្ជាពេលនេះគឺដើម្បីទុកទេអរសភាជាតិរៀបចំការធ្វើសម្នារបស់លោកហ៊ុនសែនដែលស្នើសុំធ្វើវិសាស្ត្រកម្មផ្ទៃក្នុងរដ្ឋសភាដើម្បីលុបចោលអំណាចលោកកឹមសុខាដែលជាប្រធានក្រុមប្រឹក្សាផ្នែកស្មានយុរំដីតកតងទៅនឹងរឿងនេះប្រធានគណៈបកប្រឆាំងលោកសានស៊ីអានថា មានអ្វីដែលផ្លាយយន្តគាត់ថ្មីទេនឹងមិនភ្ញាក់ផ្អើសម្រាប់រូបលោកនោះទេលោកសានស៊ីថាអ្វីដែលគណៈបកកម្មាធិការធ្វើកន្លងមកក្នុងកំបងនោះដើម្បីបំបីគណៈបកប្រឆាំងតែប៉ុណ្ណោះជាក់ស្ដែងការបង្កើតឲ្យមានដំណាងសម្លេងភាសិច្ចនិងភាសាច្រើននៅក្នុងសភាគឺដើម្បីផ្ដល់ដំណែងឲ្យរូបលោកដើម្បីតតចោលកឹមសុខាប៉ុន្តែក្រោយមកមិនបានសម្រេចជាយាមដាក់លោកកឹមសុខាម្ដងហើយតតចោលទៅវិញ ទូជាងណាក៏បានប្រតិកម្មតាប្រឆាំងដែលកំពុងនឹងក្រៅប្រទេសរូបនេះនៅតែមានសង្ឃឹមថាថ្ងៃណាមួយវប្បធម៌សុទ្ធនេះនឹងរួចឡើងវិញហើយនឹងយកបាយខ្មែរនឹងជានិយាយគ្នាដោយការទទួលខុសត្រូវក្នុងនាមជាអ្នកបម្រើប្រទេសជាទាំងអស់គ្នា លោកហ៊ុនសែនបានឆ្លើយតបទៅនឹងអង្គការក្លូបលវិណេស លោកហ៊ុនសែននៅថ្ងៃនេះបានថ្លែងថាអង្គការក្លូបលវិណេសគួរទៅសាលារៀនថែមទៀតក៏មកប្រចាំលោកកេនស្គូលីលីលោកហ៊ុនសែនយុរមន្ត្រីកម្ពុជាបានបញ្ជាក់នៅកប៉ាល់ លោកហ៊ុនសែនបានបន្តថាក្នុងជំនួបជាមួយសេចក្តីបានលើកឡើងអំពីជនភៀសខ្លួនដែលគឺចេញពីសង្គ្រាមនៅមជ្ឈមបូព៌ាមកកាន់អឺរ៉ុបដែលជាលទ្ធផលនៃបដិវត្តន៍ពណ៌ទាំងនោះដែលឡែកនៅក្នុងសេចក្តីថាជាមួយគ្នាទៅប្រទេសស្វីសកម្ពុជាក៏បានចូលរួមរកវិធីសាស្ត្រជួយដល់ទីពេលគន្ធៈបូព៌ាដើម្បីបន្តជួយដល់កុមារកម្ពុជាឲ្យកាន់តែល្អប្រសើរឡើង ជាចុងក្រោយនៅសំណេររបស់លោកហ៊ុនសែនបានឆ្លើយតបទៅនឹងអង្គការក្លូបលវិណេសថាសូមផ្ដាំទៅអង្គការក្លូបលវិណេសនឹងបកពួកល្មមឈប់ល្ងងនឹងឈ្មោះទីទៅប្រធានាធិបតីរីនយុរ៉ុមត្រីគេធ្វើការគ្នាបែបនេះដែលជាទម្លាប់ធម្មតានៃទំនាក់ទំនងរវាងរដ្ឋបាលខួរក្បាលមិនទាន់ឡប់ឬឈ្មោះលីលីទេគួរចូលសាលារៀនបឋមទៀតក៏មកប្រចាំខ្ញុំទាំងឈ្មោះលីលី ចាស់សំងៀមមកចាប់អារម្មណ៍ព័ត៌មានអន្តរជាតិវិញក្រុមអ្នកតវ៉ាបានទាមទារឱ្យប្រធានាធិបតីហ្វីលីពីនលោកដូទេតេនិងឯកឆ្នៃពីលោកដូណាល់ត្រាំព្រមស្វែងយល់នៅសកម្មជនមូស្លីមក្នុងប្រទេសហ្វីលីពីនបានស្នើសុំឱ្យលោកដូទេតេរក្សាការសន្យារបស់គាត់ចំពោះរឿងគោលនយោបាយការបរទេសឯករាជ្យជាមួយអាមេរិកឯកសារឆ្នៃពីលោកដូណាល់ត្រាំ នៅថ្ងៃសុក្រនេះអ្នកតវ៉ាច្រើនជាង200នាក់បានប្រមូលផ្តុំគ្នានៅតាមមុខស្ថានទូតអាមេរិកនៅក្នុងទីក្រុងម៉ានីលដើម្បីទាមទារឱ្យបញ្ចប់វត្តមានកងទ័ពអាមេរិកនៅក្នុងប្រទេសរបស់ខ្លួនក្រុមអ្នកតវ៉ាបានលើកឡើងថាពួកគេគិតថាលោកត្រាំគួរឱ្យខ្លាចជារបស់ម៉ាទីទីព្រោះអ្វីដែលពួកគេបាននិយាយគឺជាគំនិតរបស់លោកត្រាំដែលប្រឆាំងជាមួយនឹងជនអន្តោប្រវេសន៍និងពួកមូស្លីម លោកឌូទេតេធ្លាប់ប្រឆាំងជាមួយលោកអូបាម៉ាដែលធ្លាប់រៀបគុណពីការបង្ក្រាបគ្រឿងញៀនរបស់គាត់ប៉ុន្តែបានជាទទួលបានការអបអរសាទរពីលោកត្រាំតាមខ្សែទូរស័ព្ទមួយក្រោយពីថ្ងៃនេះលោកបានបញ្ជូនជំនួយការកំពូលរបស់លោកពីរូបដើម្បីចូលរួមក្នុងពិធីរំលឹករបស់លោកត្រាំទីផង លោកអូបាម៉ាលើកឡើងថាអ្នកជាប់ពន្ធនាគារ330នាក់មុនពេលចុះចេញពីដំណែងលោកអូបាម៉ាបានធ្វើការសម្រេចទោសដល់អ្នកជាប់ពន្ធនាគារចំនួន330នាក់ដែលពាក់ព័ន្ធទៅនឹងបញ្ហាគ្រឿងញៀនកាលពីថ្ងៃព្រហស្បតិ៍ហើយនេះគឺជាការចុងក្រោយរបស់លោកមុនពេលលោកចេញពីដំណែងលោកអូបាម៉ានឹងចាក់ជាពីគ្រឿងញៀននៅថ្ងៃសុក្រនេះក្រោយពីលោកត្រាំឡើងកាន់តំណែងជំនួសលោកមន្ត្រីសិទ្ធិមានបានជាថា នេះគឺជាការសម្រាប់ទោសចំនួនច្រើនបំផុតដែលធ្វើឡើងក្នុងរយៈពេលមួយថ្ងៃនៃចំនួនអ្នកទោសដែលបានកើនឡើងប្រមាណជា1000 7រយដល់8នាក់ភាគច្រើននៃទោសទាំងនោះត្រូវបានវិនិច្ឆ័យផុតអាណត្តិរូបនេះមើលឃើញថាត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារយូរហួសហេតុចំនួននេះបានធ្វើឲ្យលោកអូបាម៉ាដែលសម្រាប់ទោសអ្នកជាប់ពន្ធនាគារច្រើនជាងគេក្នុងប្រវត្តិសាស្ត្រពោលគឺច្រើនជាងចំនួនលើកលែងទោសដែលធ្វើឡើងកាលពីមុនៗ លោកដូណាល់ត្រាំបានប្រកាសថាមុនវិធីចូលកាន់ដំណែងថាអាមេរិកនឹងមានការប្រែប្រួលដោយដែលយើងមិនបានឃើញពីមុនមកនៅលើពិភពលោកកាលពីថ្ងៃព្រហស្បតិ៍លោកដូណាល់ត្រាំបានធ្វើដំណើរពីទីក្រុងវ៉ាស៊ីនតោនតាមយន្តហោះយុទ្ធដើម្បីចូលរួមក្នុងពិធីផ្ទេរដំណែងដែលមានរយៈពេល3ថ្ងៃលោកបានប្រញាល់ជិតក្នុងការបង្រួបបង្រួមជាតិដែលត្រូវបានប្រជាជាយុទ្ធធម៌មកហើយ
លោកត្រាំបានអះអាងក្នុងពិធីប្រគំតន្ត្រីនៅឯស្តូបានុសាវរីលីនខូតមេខូវីលដែលធ្វើឡើងអមជាមួយនឹងការបាញ់កាំជ្រួចមួយថ្ងៃមុនពិធីផ្ទៀងឡើងរបស់គាត់សារ៉តអាមរិចនឹងមានការប្រែប្រួលដោយដែលយើងមិនដែលឃើញមុនមកទេលើពិភពលោកនេះ លោកបានជាថាព័ត៌មានអន្តរជាតិពលរដ្ឋអន្តរជាតិទីបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមគោរពលាប្រធានាធិបតីដាល់ណាល់ត្រាំយើងខ្ញុំទាំងអស់គ្នាជាខ្មែរអាមេរិកនិងទទួលស្គាល់លោកថាជាប្រធានាធិបតីរបស់សហរដ្ឋអាមេរិកទី 45 យើងខ្ញុំសង្ឃឹមថាអ្វីៗនឹងមានភាពរីកចម្រើនពិតប្រាកដទៅតាមកិច្ចសន្យារបស់លោកដែលបានថ្លែងសន្ទរកថាក្នុងពេលខ្លីនេះយើងខ្ញុំទាំងអស់គ្នាសូមប្រសិទ្ធពរបស់សួស្តីសិរីមង្គលកើតមានដល់លោកសូមឲ្យលោកមានអាយុយឺនយូរមានសុខភាពមាំមួននិងមានបញ្ញាឆ្លាតវៃដើម្បីដឹកនាំសហរដ្ឋអាមេរិកឲ្យក្លាយទៅជា ប្រទេសមួយដល់ល្បីល្បាញលើពិភពលោកសាជាថ្មីម្ដងទៀតបាទខ្ញុំបាទខេនសុកសូមធ្វើសេចក្តីរាយការណ៍ពីទីក្រុងឆាឡុតរដ្ឋនៅក្រូឡាញ៉ាសហរដ្ឋអាមេរិកសូមអរគុណបន្តទៅទៀតនេះខ្ញុំសូមជូនកិច្ចសម្ភាសន៍របស់លោកប្រធានអុកសឿមនិងលោកថេកអុកថេកប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រោមស្ដីអំពីស្ថានភាពសហព័ន្ធខ្មែរកម្ពុជាក្រោមបច្ចុប្បន្នភាពបញ្ចប់ដែលមានសេចក្តីដូចតទៅ ដែលជាប្រធានអង្គការជំនឿសាសនារបស់យូសដាក់ទងជាមួយមានការជិតពិតគ្នាជាមួយនឹងលោកថៃពៀតនៅពេលដែលរដ្ឋសភាប្រជុំជាប្រជុំដើម្បីសម្រេចរឿងតែជំនឿសាសនានៅប្រទេសយូនណាពួកនេះគេដឹងក៏គេធ្វើអត់មួយសម្រាប់ទៅតាវ៉ាឲ្យគោរពជំនឿសាសនាហ្នឹង ការយកចំសពតនេះគឺជាការចាក់ចងជាមួយនឹងអង្គការអន្តរជាតិផ្សេងៗដើម្បីឲ្យគ្រប់គ្រងវត្តរបស់គេឲ្យមានសម្បត្តិលោកសំរុំមានជំនាញរាយវ៉ាជំនាញអ៊ីនធឺណាសិនណាលអាណាស៊ីមានអាគីសៀនហ្វូរ៉ូមហើយក្រៅបណ្ដុំទេគេឃើញមានមនុស្សដែលយើងស្គាល់គេតែមានទុកទៅពពើមានសារាខុសវិជ្ជាដើមដែលជាអ្នកនៅក្នុងហ្នឹងហើយអស់លោកហ្នឹងក៏គេយកវាថាគេមានអង្គការអន្តរជាតិ អូខេសាធុមកទៀតអំពីរឿងការស្អីទទួលស្គាល់សម្បត្តិសាសនានេះតើការទទួលសម្បត្តិនឹងខ្ញុំបានជម្រាបថាបើសិនសម្បត្តិពួកក្រុមយួនគេអ្នកចាត់តាមទៅពេលដែលបានប្រតិបត្តិយួនគេប្រជុំសភាយួនគេប្រជុំរឿងប្រតិចំណឺសាសនាហ្នឹងតែពួកយួនគេធ្វើសម្បត្តិហ្នឹងដើម្បីឲ្យប្រតិបត្តិយួនគោរពជំនឿសាសនាអូខេហើយគេក៏បាន ខិតខំប្រមែប្រមូលអង្គការផ្សេងៗទៀតមានយូមែនរៃវ៉ាច់មានអ៊ីនធឺណាសិនណលអង្គការទៀតមានអេសៀនហ្វូរ៉ូមនៅខាងនេះគេបានអ្នកណាមានឈ្មោះមានឈ្មោះហើយគ្រប់គ្រងខិតបកគេនេះហើយលោកខ្ញុំហ្នឹងគេមកសុំសហព័ន្ធខ្មែរកម្ពុជាក្រោមហ្នឹងតែអ្នកបច្ចុប្បន្នទៅទៅគេចាត់ចងជាមួយលោកតឹងយ៉ាវមួយលោកតឹងបណ្ឌិតនេះនៅខាងស្រុកអាមេរិកនៅខាងស្រុកបារាំងហ្នឹង ទូយ៉ាងអាយដែលជាប្រធានអង្គការជំនឿសាសនាយួនហ្នឹងជាចាត់ចែងជាមួយនឹងលោកថៃទៀតហើយឲ្យគាំទ្រសម្ពុតរបស់គេហ្នឹងហើយដល់បងប្អូនយើងមួយចំនួនមិនបានដឹងទៅថាសិទ្ធិអង្គការអន្តរជាតិសំខាន់យើងយល់ព្រមសិទ្ធិអង្គការអន្តរជាតិប៉ុន្តែសម្ពុតនេះជាសម្ពុតរបស់យួនហើយគេទៅពឹងពាក់អង្គការផ្សេងៗទៀតហើយគេមកពឹងពាក់សហព័ន្ធខ្មែរកម្ពុជាក្រោមហ្នឹង ក្នុងរយៈពេលតែ3ខែទេគេមកពន្យាឲ្យយើងគាំទ្រសម្បត្តិរបស់គេតែអង្គការផ្សេងៗទៀតគេធ្វើមួយខែពីរួចអស់ហើយតែពេលពួកមិនមែនជារឿងព្រោះនេះក្នុងការឡប់ពីឲ្យអង្គការមួយធំៗដូចជាយូមរ៉ៃវ៉ាច់ទៅគាំទ្រសម្បត្តិរបស់សាណាមួយទៀតតែពួកជារឿងអត់ទុកបអង្គការគេទៅប្រកបមុខទៅអត់គេមិនមែនចេះទៅធ្វើលេងៗទេ តែមកដូចជាសហព័ន្ធខ្មែរកម្ពុជាក្រោមអនុរោទ៍គេឲ្យមកតែ3ខែយើងសម្រេចវូតជាវូតនោះគ្រប់គ្រងទៀតដោយមិនមានការពិគ្រោះតែទោះបីយ៉ាងណាក៏ដោយគណៈកម្មការគ្រប់គ្រងប្រទូលតែបកលឲ្យសិទ្ធិឲ្យនារាមួយអ្នកសម្រេចចុងក្រោយមិនមែនប្រធានសភាទេហើយទាំងអស់គ្នាហ្នឹង
กชมกลุ่นอะไรนั่นลำเลียงสาปอนตัดเอาอย่างกายอยู่ดอกนั่นไม่ใช่เรื่องมวยแต่ขมิ้นเหม็นในท้องกระช่วยอังกาสาปอนขมิ้นทำลายปอนก็จะยืนเอาจากเราทั้งเบื้องนี้ถ้าเอาอยู่เบื้องนี้จะยืนอัดตันเอ้นู้นจะอัดตันเอ้ยืนอัดแก่ตัวค่ะนู้นจะอัดแก่ตัวค่ะโดยสมนกเกตรูดนู้นจะสมนกเกตรูดกีกระดับบ้านนู้นจะกระดับบ้านแล้วก็จะเรื่องมวยแต่ยืนไม่เบื่ออัดเมียนทำลายครุกร้อนสำราญสำนางเอาไว้แม่ออมโอนไปเราแต่ตกพงแต่เราตกโลกการไปเชียร์เราเหมือนแม่ออมลูกแต่เนี่ยแบบเนี่ยเราตกไอ้ช่องช่องอัดความเท่ามันเดี๋ยวพร้อมเรื่องนั้นแต่เรื่องนั้นการไทยนะตอนช่องก็ยอมปัญญาเรื่องปืนตัวตัวแรกตั้งมาตั้งเติมปราบปอบโอนสายไทยช่องมันโชว์รู้กับช่องอัดโชว์รู้โดยทุกประเทศบริเวณก็มีประชาชนจากการดูรวมตามทีวีคอนเฟรนซ์กายนี้ในตอนต่อไปเรื่องราวตัวตายตัวตกตุกเนี่ยที่สัตว์แต่ไปเรื่องอ้อยเป็นหลักให้โดยบริเวณก็ต้องเรื่องลมพัดคุณตาลูกอ้อมโอนสมาชิกสมาชิกแค่นานาแต่อาจจะรับเพียบนะคุณตาต้องมาตามบริเวณก็สมมือเคยจะไปสัตว์เอาลูกแต่นู้จะการมาจนแต่ตัวผมปราการเงินเราบริโภคนั้นมันเราตาหนาไปใจหรือนั้นเราเสียสมองเนี่ยยังเคยโดยช่องตาโดยบอกโอนตาหนาตาบันเคยนำเด็กอ่านมันตัดท้ายหนักหนูนั้นคือตะขอกเลยมันเต้นไม่โจทย์ยังโจทย์ไปโจทย์เสียตาหนาแต่ยังโตเบื่อที่สุดแต่ถ้าจะเรื่องก็จะน้องบางไปรู้ตัวรู้ใจไปยังงานนี้ไปยังยังยังอัดเพื่อไอยืนอุจจาระอุลานกล่าวเป็นน้องที่จะได้ยืนตุ้ยนั้นได้ได้ยืนจังหวะได้ยืนปฏิสัมพันธ์นาครูในครูในจังหวะไปยืนตัวร่วมอย่างจังพิจารณาสมบัติตัวรัฐบาลยุ่งจิตพิจารณาครูยืนแบบตัวเป็นตัวอ้อมจมวิ่งในอังกายุ่งได้ยืนตัวครูยุ่งแต่ไปยืนสักการจมวิ่งในจังหวะตามเสียงเสียงเจ็บตามเจ็บไปเชิงเชิงเจ็บไปเมียนมองตายงานเมียนจังจิตใจเมียนจังจิตมองไอ้เจ้าอันนั้นบ้านจิตเมียนตำไรบาខ្ញុំយល់យ៉ាងហើយយល់ថាហើយយល់នឹងគឺថាវាមានយើងវាមានប្រវត្តិមកហើយយើងមិនដែលនៅពីលើយួនទេទោះបីលក្ខណៈណាក៏ដោយយើងមិនដែលនៅពីលើយួនសោះតែទៅសហការជាមួយគេបានចែករៃថាទៅបំរើគេហើយណាហើយយើងវាបច្ចាញ់យួនតែរហូតណាយើងនិយាយទៅបច្ចេកទេថាទី2មកឲ្យដីយួនទៅយកស្រុកអស់ឥឡូវជានុតើឲ្យយួននៅតាមព្រំដែនហើយក៏ធ្វើរំដោះជាតិឯណានេះជួយពឹងពាក់យួនទីកំផុតហើយយួនដែរក៏ពើគឺណាឃើញតែចាញ់បោកយួនរួចទៅហើយឥឡូវអ្នកកាន់អំណាចចប់ថ្ងៃនេះក៏ទៅចូលយួនចូលពេញស្រុកចុះយើងហើយក៏លោកអ្នកគឺថាចូលយួនហ្នឹងយួនវាជួយខ្ញុំមិនដែលឃើញមានយួនណានៅពីក្រុងខ្មែរទេបាទអានេះតាមខ្ញុំយល់មិនអញ្ចឹងបាទឃើញថាយើងនៅពីក្រោមគេរហូតហេតុអីយើងនៅកំពុងតែមានកម្លាំងពលំខ្លាំងខ្លាហើយនោះដែលយួនវាចង់ខ្លាចហើយយើងទៅសូកក្រោមយួនទៀតខ្ញុំដូចជាមិនយល់ដែរបាទបាទតែនឹងតែខ្ញុំចំពោះបើកើតទៅជាមានកើតរាវអស់ហ្នឹងតែយើងឲ្យបងប្អូនថាគាត់នៅមិនច្បាស់ឬអស់ហ្នឹងជាពិសេសជួយចត់ហ្នឹងផងហើយมันស្គាល់มันមើលថយក្រោយថាប្រវត្តិសាស្ត្រនឹងជួចចត់ទៅមិនរវាងយួននឹងខ្មែរហ្នឹងមិនមែនតែរឿងខ្មែរក្រោមទេយួនវាតោះគ្នាវារីកទៅទេយើងតោះគ្នាវាបាត់បង់ទៅទេហើយយួនវាទៅទេសម្បត្តិប្រចាំរដ្ឋាភិបាលយួនទុកយួនវារឹងមាំតែធ្វើឲ្យសហព័ន្ធតោះតែងគ្នាកំពុងតែប្រជុំស្លាក់ដល់ក្នុងការបែកបាក់គ្នាណាអញ្ចឹងមើលឃើញនៅក្នុងផ្នែកតែបើសារសាររឿងយួនណាគេសួរតើតាមដាក់ចំណេញឧបមាថាបើសិនតែយួនគេគោរពជំនឿសាសនាដូចតើពួកអស់លោកនេះគឺផ្សារទៅគេគោរពសួរតើយើងចំណេញអីទៅខាងខ្មែរក្រមយើងអត់នឹងថាអត់មានចំណេញទេដូចគេទេពួកខ្មែរក្រមរស់នៅដល់សាលតវ៉ាទៅតាមជំនឿសាសនាទេហើយជំនឿសាសនារបស់ខ្មែរក្រមវាខុសគ្នានឹងយួនហើយយួនទាំងឆាន់ប្រមាណអស់ក៏អត់ទេលោកចង់ទៅណាក៏បានចង់ធ្វើស្អីក៏បានយើងធ្វើយ៉ាងម៉េចយើងជួយមិនគិតថាយើងយកកុំសាច់យើងមិនអស់ដែលបងប្អូននឹងពិចារណាទៅទៅតែគិតថាមួយទៀតបញ្ហាយួនជាមួយខ្មែរមិនមែនរឿងទេ
ទៀនឥឡូវណាតើគោលចំហររបស់លោកនឹងចាត់ការរបៀបណាតទៅទៀតសូមអរគុណចាំជួបទៀតណាបាទសូមអរគុណខ្ញុំមានការតិចបាទអរគុណបាទបាទអរគុណអរគុណបាទសូមជម្រាបលា